Good afternoon, everyone. Susanna here. ខ្ញុំសូមជម្រាបសួរដល់បងប្អូនអ្នកគ្រប់ប្រទេសទាំងឡាយដែលបានមើល YouTube ខ្ញុំថ្ងៃនេះនឹងបន្តពីគម្ពីរយូហានជំពូក5ដែលអ្នកម្ដាយខ្ញុំបានបង្រៀនពីថ្ងៃមុននឹងបន្តនឹងសេចក្តីបង្រៀននៅតទៅទៀតបាទមិនតាន់បានស្ដាប់ពីទីបន្ទាល់ដែលម៉ាក់ខ្ញុំនិយាយពីមីងឈួមសូមមើល YouTube កន្លែងយូហាន5 Part 1ថ្ងៃនេះនឹងបន្ត part 2ដើម្បីនឹងបានដឹងពីកិច្ចការល្អដែលព្រះអង្គបានធ្វើនៅចំពោះជីវិតមីងឈួមដែលគាត់បានស្វែងរកព្រះអង្គប៉ុន្តែមិនទាន់ឃើញតើតែបានជួបអ្នកម្ដាយខ្ញុំបានពន្យល់ពីសេចក្តីសង្គ្រោះពីព្រះអង្គនឹងចូលនឹងសេចក្តីបង្រៀននៅយូហានចំពោះ5ខ្ញុំសូមអរគុណសូមព្រះអង្គប្រទានពរអ្នកទាំងអស់គ្នាសូមស្ដាប់មកខ្ញុំអរគុណព្រះអង្គបងប្អូនទាំងអស់គ្នាខ្ញុំស៊ូសានណានិងអ្នកម្ដាយខ្ញុំហេណាក៏នឹងមើលបន្តទៅទៀតពីគម្ពីរយូហានឥឡូវដល់ជំពូក5បាទណានេះមកសូមបន្តទៅទៀតអរគុណព្រះអង្គអរគុណព្រះអង្គសូមសរសើរដល់ព្រះយេស៊ូវអរគុណបងប្អូនទាំងអស់គ្នាទាំងអស់នៅគ្រប់ទិសទីជិតឆ្ងាយប្រទេសក្រៅក៏ដូចជាប្រទេសយើងនៅស្រុកខ្មែរខ្ញុំមានសេចក្តីអំណរអរព្រះគុណដល់បងប្អូនណាស់ដែលបងប្អូនចេះស្រេកឃ្លានចង់ដឹងចង់ឮព្រះបន្ទូលនេះព្រោះគម្ពីរថាមានពោហើយអ្នកណាដែលចង់ដឹងហើយអានព្រះគម្ពីរនេះនៅគម្ពីរវិវរណៈថាដូច្នេះហើយដូច្នេះខ្ញុំអរគុណសូមព្រះអង្គប្រទានពរឲ្យបងប្អូននិងខ្ញុំសូមអធិដ្ឋានឲ្យព្រះអង្គរៀបចិត្តបងប្អូនទាំងអស់ឲ្យបានយល់គ្រប់ទាំងខគម្ពីរដែលយើងបានប្រមើលអានជាមួយគ្នាទាំងអស់នេះបេតាកូនអព្រះគុណទ្រង់ដែលព្រះអង្គបានស្រឡាញ់កូនដល់ម្ល៉េះដែលព្រះអង្គចាត់ចែងរៀបបត្រាឲ្យមកស្លាប់ជំនួសកូនទាំងអស់គ្នានៅថ្ងៃនេះដែលកូនបានអានព្រះបន្ទូលព្រះអង្គដើម្បីប្រាប់បងប្អូនកូនចៅដែលព្រះអង្គប្រំនឹងរើសគេនេះដែរឲ្យគេយល់សូមព្រះវិញ្ញាណបរិសុទ្ធធ្វើការនឹងចិត្តបងប្អូនទាំងអស់នៅបរទេសក៏ដូចជាស្រុកខ្មែរដែរឲ្យបានយល់ពីអាចកំបាំងពីសេចក្តីស្រឡាញ់ដ៏អស្ចារ្យរបស់ទ្រង់ចំពោះគេម្នាក់ម្នាក់ទូលបង្គំអរព្រះគុណព្រះអង្គសូមព្រះអង្គបង្រៀនកូនគ្រប់គ្រប់គ្នាក្នុងព្រះនាមព្រះយេស៊ូវគ្រីស្ទទូលបង្គំអរព្រះគុណអាមែនអាមែននឹងខ្ញុំយកចិត្តពីធៀមនោះមានស្រះមួយនេះអូនអូនអាចអត់ស្គាល់ទេប៉ុន្តែព្រះអង្គស្គាល់គ្រប់មនុស្សទាំងអស់ដែលនឹងដឹងទាំងអស់ដូចជាជពូកមុនណានាងដែលប្តី5នឹងហ្នឹងដូចជានាងនៅដងទឹកអញ្ចឹងប្រាប់រឿងពីនាងឃើញព្រះអង្គអត់ចង់ឲ្យម្នាក់ណាក៏ពីថាព្រះអង្គមិនឲ្យម្នាក់ណាបាត់ទេហ្នឹងដូច្នេះឲ្យបានជាខ្ញុំអរគុណព្រះអង្គខ្ញុំមានសេចក្តីអស្ចារ្យជីវិតខ្ញុំត្រង់ជាទីអស្ចារ្យនៃខ្ញុំបងប្អូនតែខ្ញុំចង់ប្រាប់បងប្អូននឹងព្រះនេះឯងដែលហៅថាដំណឹងល្អនេះឯងព្រះមករួចយើងព្រះមកឆ្លាញ់យើងព្រះឈោមដៃរួចយើងដូច្នេះយើងត្រូវទុំឲ្យរួចដៃចេញយើងត្រូវលុបចាប់ព្រះអង្គវិញព្រោះនេះឯងមានតែម្នាក់នេះឯងដែលអាចសង្គ្រោះយើងមានអំណាចគ្រប់វិជ្ជាសាស្ត្រគ្រប់វិជ្ជាសាស្ត្រដូច្នេះព្រះអង្គខ្ញុំអរគុណហ្នឹងហើយភី3ហ្នឹងហើយភី1អឺភី1សាក់ថ្មីទៅភី
អូនហ្នឹងហើយនៅនៅនៅ21ដែរ21ចាក់អត់ទី2ព្រះវរបិតាត្រុកនឹង22ដើម្បីឲ្យមនុស្សទាំងអស់បាក់23ដើម្បីឲ្យមនុស្សទាំងអស់បានគោរពព្រះនេះឃើញព្រះអង្គថាព្រះវរបិតាត្រង់មិនខ្ញុំមើល22ខ្ញុំមើលអូ21ខ្ញុំមើលលោកអញ្ចឹងណា21 21ហ្នឹងតបដែលព្រះវរបិតាត្រង់ប្រប់មនុស្សស្លាប់ឲ្យមានជីវិតឡើងវិញយ៉ាងណានោះព្រះបត្រានឹងប្រោសដល់អ្នកណាដែលទ្រង់សត្វតាទីក៏យ៉ាងដូច្នោះដែរព្រះវរបិតាទ្រង់មិនជំនុំជម្រះអ្នកណាទេនេះនេះឯងទ្រង់បានប្រគល់គ្រប់ការជំនុំជម្រះនេះខ្ញុំនិយាយមិនអត់បានប្រចាំណាដល់ព្រះបត្រាវិញបិតាប្រគល់សេចក្តីជំនុំជម្រះមកឲ្យព្រះបត្រាឲ្យបងប្អូននេះលើកក្រោយនេះព្រះអង្គយាងមកវិញមកជំនុំជម្រះហើយនឹងហើយមកផែនដីនេះឯងបងប្អូនមានណាគិតរួចឯងនឹងតែឥឡូវនេះយើងទៅវេលារបស់យើងហើយដែលយើងបានជាខ្ញុំបើខ្ញុំមិនប្រាប់បងប្អូនទេខ្ញុំមានតោបើខ្ញុំមិនផ្សាយទៅនឹងមិនប្រាប់បងប្អូនមិនណត់បងប្អូនផ្សាយខ្លួនដល់ព្រះទេខ្ញុំមានតោបងប្អូនព្រោះខ្ញុំមិនបានធ្វើកិច្ចការដោយព្រះចាត្រង់ធ្វើនេះបិតាចាប់បត្រាមកឲ្យធ្វើហើយនៅព្រះបត្រាចាប់ខ្ញុំយើងអ្នកជឿនេះឯងដូច្នេះឥឡូវព្រះអង្គមានបន្ទូលថាបិតាមិនជំនុំជម្រះអ្នកណាទេទ្រង់ប្រគល់គ្រប់ការជំនុំជម្រះដល់ព្រះបត្រាវិញដើម្បីឲ្យមនុស្សទាំងអស់បានគោរពប្រណិប័តដល់ព្រះបត្រាដូចជាគោរពប្រណិប័តដល់បិតាដែរអ្នកណាដែលមិនគោរពប្រណិប័តដល់ព្រះបត្រានោះក៏មិនគោរពប្រណិប័តដល់ព្រះវរបិតាដែលចាត់ឲ្យទ្រង់មកដែរនឹងព្រះអង្គបរិញ្ញាសជួរហ្នឹងណាប្រកាសមើលខ្ញុំប្រាប់អ្នករាល់គ្នាជាប្រកាសថាអ្នកណាដែលស្ដាប់ពាក្យខ្ញុំនេះកន្លែងនេះសំខាន់ណាស់បងប្អូននេះប្រកាសមើលខ្ញុំប្រាប់អ្នករាល់គ្នាជាប្រកាសថាអ្នកណាដែលស្ដាប់ពាក្យខ្ញុំហើយជឿដល់ព្រះអង្គដែលចាត់ឲ្យខ្ញុំមកអ្នកនោះមានជីវិតអកាជនិតមែនទេអរគុណបងដែលស្អល់យូហាទៅដូនេះជឿព្រះអង្គអ៊ីធឺណាល ជីវិតអកាជនិតហើយមិនដែលត្រូវជំនុំជម្រះឡើយរួយតាដូច្នេះផុតពីជំនុំជម្រះបានហើយបងអើគឺបានកន្លងហួសពីសេចក្តីស្លាប់អាមែនទៅដល់ជីវិតវិញនេះឃើញព្រះអង្គនេះពាក្យនេះពាក្យចេញពីព្រះអង្គព្រះយេស៊ូវគ្រីស្ទអរគុណព្រះអង្គព្រះអង្គថាគឺបានកន្លងពីសេចក្តីស្លាប់ទៅដល់ជីវិតវិញប្រកាសមែនខ្ញុំប្រាប់អ្នករាល់គ្នាជាប្រកាសថានឹងមានពេលវេលាមកអូនមកដល់ហើយដែលមនុស្សស្លាប់នឹងលឺសំឡេងព្រះបត្រានៃព្រះហើយហើយអស់អ្នកណាដែលលឺនឹងបានរស់ឡើងវិញនេះឯងទីព្រោះដែលព្រះវរបិតាមានជីវិតក្នុងព្រះអង្គទ្រង់យ៉ាងណានោះទ្រង់ក៏បានប្រទានព្រះបត្រាឲ្យមានជីវិតក្នុងព្រះអង្គទ្រង់យ៉ាងនោះដែរនេះអាចកន្លែងនេះឯងបិតាមានជីវិតយ៉ាងណាក៏ឲ្យប្រគល់មកជីវិតបត្រាយ៉ាងហ្នឹងហើយឥឡូវបត្រានឹងឲ្យជីវិតមកយើងបងប្អូនហ្នឹងហើយជីវិតនេះគឺជីវិតព្រះណាបងប្អូនជីវិតអស់កាយចិត្តហ្នឹងគឺជីវិតព្រះយេស៊ូវនឹងឯងហើយបានប្រទានអំណាចមកទ្រង់ឲ្យជំនុំជម្រះផងពីព្រោះទ្រង់ជាកូនមនុស្សព្រោះនេះកុំឲ្យឆ្ងល់ពីសេចក្តីនេះឡើយត្បិតមានពេលវេលាមកដែលអស់ទាំងខោតនៅក្នុងផ្ដោឃើញទេនឹងលឺសំឡេងទ្រង់ហើយនឹងចេញមកអស់ចាមែនពេលដែលព្រះអង្គយាងមកវិញអ្នកដែលស្លាប់គ្រោះឡើងវិញបងប្អូនយើងនឹងមានតទៅទៀតនឹងច្រើនណាស់នឹងបើចប់ដឹងពីរឿងហ្នឹងស្ដាប់តមានតទៅទៀតណាបងប្អូនណាមិនមែនយើងមិនមែនយើងជឿព្រះអង្គហើយទៅចប់ឯង
ចាប់ត្រឹមដឹងឯងអត់មានទេមានតរទៀតហ្នឹងហើយព្រះអង្គយាងមកអ្នកដែលស្លាប់បាត់នៅក្នុងព្រះនាមព្រះយេស៊ូវដែលជឿហ្នឹងព្រះអង្គយាងមកវិញរស់ទាំងអស់ហើយនឹងលើកឡើងហើយព្រះអង្គនឹងលើកឡើងឬសំឡេងទ្រង់ក៏ចេញមកគឺពួកអ្នកដែលបានប្រព្រឹត្តល្អគេរស់ឡើងវិញឲ្យបានជីវិតឯពួកអ្នកដែលបានប្រព្រឹត្តអាក្រក់វិញគេនឹងរស់ឡើងឲ្យជាប់មានទោសសម្រាប់នឹងជំរំជ្រះហ្នឹងព្រះអង្គយាងមកវិញហ្នឹងមកជំនុំជ្រះខ្ញុំពុំអាចនឹងធ្វើការអ្វីដោយខ្លួនខ្ញុំបានទេខ្ញុំជំនុំជម្រះតាមដែលខ្ញុំឮហើយសេចក្តីជំនុំជម្រះរបស់ខ្ញុំក៏សច្ចរិតពីព្រោះខ្ញុំមិនរកតាមតែចិត្តខ្ញុំទេគឺតាមព្រះហឫទ័យនៃព្រះវិញដែលទ្រង់ចាត់ឲ្យខ្ញុំមកឥឡូវខ្ញុំឆ្លេះកន្លែងទៅខ30ខ្ញុំចង់នេះតាមដែលព្រះវិញ្ញាណទទួលខ្ញុំនេះខ្ញុំចង់ត្រឡប់ទៅ24ទេតែខ24ហ្នឹងសំខាន់ថាចឹងប្រកាសមែនខ្ញុំប្រាប់អ្នករាល់គ្នាជាប្រកាសថាអ្នកណាដែលស្ដាប់ពាក្យខ្ញុំមានដូចបងប្អូនកំពុងស្ដាប់ហ្នឹងនេះព្រះអង្គនិយាយមករួចណាអ្នកណាដែលហ្នឹងអ្នកណាដែលស្ដាប់ពាក្យខ្ញុំហើយជឿដល់ព្រះអង្គដែលចាប់ឲ្យខ្ញុំមកអ្នកនោះមានជីវិតអស់កាលជានិច្ចហើយមិនត្រូវជំនុំជម្រះឡើយគឺបានកន្លងហួសពីសេចក្តីស្លាប់ទៅដល់ជីវិតវិញអូខេបងប្អូនឃើញទេគ្រាន់តែបងប្អូនទទួលព្រះអង្គនៅជឿថាបិតាឲ្យមកទ្រង់យាងមកស្លាប់ជំនួសដូចខ្ញុំណត់ថ្លៃខ្លួនឯងមកអញ្ចឹងនឹងក៏តែប៉ុណ្ណឹងព្រះអង្គថាបានជីវិតអស់កាលជានិច្ចបាទហើយកំពីមួយទៀតបញ្ជាក់ថានេះកំពីរ៉ូមចំពុក8បានជាខ្ញុំត្រូវផ្អាកកន្លែងនេះសិនព្រោះកន្លែងនេះសំខាន់ណាស់ខ្ញុំចង់ឲ្យបងប្អូនបានព្រឺកាន់តែខ្លាំងឡើងចំពុក8ខាងចន្ទខនឹងនិយាយពីអ្នកដែលជឿហើយតើជាថ្មីនេះចំពុក8ខ1ខ្ញុំមើលពីខ1ដល់ខ2រ៉ូម៉ិនអឺកំពីរ៉ូមចំពុក8ខ1ដល់ខ2ហេតុនេះហេតុនោះនៅជាន់នេះអ្នកណាដែលនៅក្នុងព្រះគ្រីស្ទយេស៊ូវនោះគ្មានទោសសោះបងប្អូនឃើញអូហាឡេលូយ៉ាបងប្អូនឃើញហ្នឹងហេតុនេះឃើញថាម៉េចហេតុនោះបានជានៅជាន់នេះជាន់ឥឡូវនេះជាន់យើងនេះកំពុងនិយាយទៅយើងនេះនិយាយទៅគ្នានេះជាន់នេះឯងណាព្រះអង្គថាបើនៅជាន់នេះអ្នកណាដែលនៅក្នុងព្រះគ្រីស្ទមានន័យថាអ្នកណាដែលទទួលព្រះអង្គហ្នឹងដែលខ្ញុំនាំថ្លៃខ្លួនហ្នឹងអ្នកនោះអត់មានទោសទេទោសពីមុនមកមកលៀនសែនមិនដល់ប៉ុនលលីងព្រោះទទួលព្រះអង្គបានហើយព្រះអង្គយកសេចក្តីអាក្រក់ចេញព្រះអង្គដាក់ជីវិតអស់កាលបានហើយអ្នកនេះបាននិយាយថាហេតុនោះនៅជាន់នេះអ្នកណាដែលនៅក្នុងព្រះគ្រីស្ទយេស៊ូវនោះគ្មានទោសសោះថាចេះទៀតខុសពីត្បិតអំណាចរបស់ព្រះវិញ្ញាណនៃជីវិតនៅក្នុងព្រះគ្រីស្ទយេស៊ូវនោះបានប្រោសឲ្យខ្ញុំរួចពីអំណាចរបស់អំពើបាបនេះព្រះវិញ្ញាណនៃជីវិតដែលនៅក្នុងព្រះយេស៊ូវនឹងឯងជីវិតអស់កាលហ្នឹងបងប្អូនដែលយើងទទួលព្រះអង្គមកនេះដែលខ្ញុំនាំថ្លៃខ្លួនថាអ្នកណាដែលជឿខ្ញុំនឹងបានជីវិតអស់កាលដែលព្រះអង្គថាជីវិតអស់កាលនឹងឯងដែលធ្វើឲ្យយើងគ្មានបាបសោះព្រោះយើងបានជីវិតរបស់ព្រះទៅនៅក្នុងយើងដូច្នេះយើងជឿអត់បានទេបងប្អូនបើយើងតើឡើយទទួលព្រះអង្គនឹងឯងបានយើងអាចរួចពីបាបបាននេះគឺទៅពីខាងអ្នកណាដែលនៅក្នុងព្រះគ្រីស្ទនោះគ្មានបាបសោះព្រោះអំណាចដែល
ព្រះវិញ្ញាណនៃជីវិតដែលនៅក្នុងព្រះគ្រីស្ទយេស៊ូវប្រោសឲ្យយើងរួចពីអំណាចនៃអំពើបាបនឹងសេចក្តីស្លាប់ហើយអំពើបាបគឺសេចក្តីស្លាប់ក៏ដោយយើងរួចអស់ហើយអស់ហ្នឹងខ្ញុំចង់ឲ្យពយល់កន្លែងហ្នឹងនេះវាចូលក្នុងខហ្នឹង24មិនហ្នឹងណាតែឥឡូវយើងមើលតទៀតដល់30ហ្មងណាដល់ដែលជាឥឡូវយើងដល់សាគត់មែនខ្ញុំពុំអាចនឹងឥឡូវខ្ញុំបកមកយូហានចំពោះ5ខ30ខ្ញុំពុំអាចនឹងធ្វើការអ្វីដែលខ្លួនខ្ញុំបានទេខ្ញុំនឹងជំរុំជម្រះតាមដែលខ្ញុំលឺហើយសេចក្តីជំរុំជម្រះរបស់ខ្ញុំសច្ចរិតពីព្រោះខ្ញុំមិនរកតាមតែចិត្តខ្ញុំទេគឺតាមព្រះហឫទ័យនៃព្រះវិញដែលទ្រង់ចាត់ឲ្យខ្ញុំមកបើសិនជាខ្ញុំធ្វើបន្តពីខ្លួនខ្ញុំនោះសេចក្តីបន្តរបស់ខ្ញុំមិនពិតទេមានម្នាក់ទៀតដែលធ្វើបន្តពីខ្ញុំហើយខ្ញុំក៏ដឹងថាសេចក្តីបន្តដែលអ្នកនោះធ្វើពីខ្ញុំក៏ពិតប្រាកដមែននឹងគាត់និយាយពីយូហានបាបទីសធ្វើបន្តពីព្រះអង្គដែរនឹងថាព្រះអង្គជាកូនព្រះជាកូនជាមេព្រះអូឯងដែរហើយនៅខ33អ្នករាល់គ្នាបានចាក់គេឲ្យទៅឲ្យលោកយូហានលោកក៏ធ្វើបន្តតាមសេចក្តីពិតប៉ុន្តែសេចក្តីបន្តដែលខ្ញុំទទួលនោះមិនមែនមកពីមនុស្សទេខ្ញុំគ្រាន់តែនិយាយសេចក្តីទាំងនេះប្រយោជន៍ឲ្យអ្នករាល់គ្នាបានសង្គ្រោះបំណងឃើញព្រះអង្គបញ្ជាក់ព្រះអង្គធ្វើបន្តពីប្រវត្តិបិតាពីព្រះព្រះវរបិតានឹងឯងដែលវត្តដែលចាក់ព្រះអង្គឲ្យមកឯយូហានលោកជាចំគៀងដែលឆេះហើយភ្លឺអ្នករាល់គ្នាចូលចិត្តឲ្យបានអសប្បាយក្នុងពលីរបស់លោកក្នុងមួយគ្រានោះដែរនេះគាត់និយាយថាអ្នកដែលជំនន់នឹងជឿតាមយូហានបាបទីសដែលថាធ្វើបាបជាមួយទឹកអ្វីអ្វីហ្នឹងគាត់ថាគាត់ធ្វើបន្តពីព្រះយេស៊ូវហ្នឹងក៏ពិតហើយប៉ុន្តែព្រះអង្គនេះតែព្រះអង្គធ្វើបន្តមកពីប្រវត្តិបិតានេះកាន់តែច្បាស់ទៅទៀតចង់បង្ហាញអញ្ចឹងព្រះអង្គជាផ្លូវនឹងនិយាយឲ្យឃើញចេះតែ36ប៉ុន្តែខ្ញុំមានបន្តពិសេសជាងទីបន្តលោកយូហានទៅទៀតហ្នឹងពីព្រោះការទាំងប៉ុន្មានដែលព្រះបិតាបានប្រគល់មកខ្ញុំធ្វើបង្ហើយគឺការដែលខ្ញុំធ្វើទាំងប៉ុន្មាននេះឯងនោះបានធ្វើបន្តពីខ្ញុំហើយថាព្រះបិតាបានចាត់ឲ្យខ្ញុំមកឯព្រះបិតាដែលចាត់ឲ្យខ្ញុំមកទ្រង់ក៏ធ្វើបន្តពីខ្ញុំដែរអ្នករាល់គ្នាមិនដែលមានសម្លេងទ្រង់ឡើយក៏មិនដែលឃើញរូបអង្គទ្រង់ផងអ្នករាល់គ្នាគ្មានព្រះបន្ទូលទ្រង់នៅក្នុងខ្លួនសោះពីព្រោះអ្នករាល់គ្នាមិនជឿដល់ព្រះអង្គដែលទ្រង់ចាត់ឲ្យមកនេះនឹងព្រះអង្គនិយាយនឹងសត្វឆ្លើយនឹងពាក្យរបស់សាសពីតានោះដែលរករឿងព្រះអង្គដែលមិនជឿព្រះអង្គដែលថាព្រះអង្គនឹងអួតខ្លួនថាកូនព្រះអីហ្នឹងតាមពិតព្រះអង្គកូនព្រះយ៉ាងម៉េចប៉ុន្តែគេឈ្នានេះហ្នឹងណាគេមិនជឿហ្នឹងណា39អ្នករាល់គ្នាស្ទុំមើលកំពីដោយស្មានថាបានជីវិតដល់នៅអកាលចិនិចឃើញណាអ្នកអស់នឹងសាសយូដាហ្នឹងគេមើលកំពីគេទៅវិធាមែនប៉ុន្តែដូចគេអត់ស្គាល់ព្រះដែលឈរនៅមុខប្រាក់គេហ្នឹងធ្វើមិនគេបានជីវិតអកាលដូច្នេះឲ្យបានព្រះអង្គថាអ្នករាល់គ្នាមើលកំពីស្មានថាបានជីវិតអកាលមិនមែនដោយសារមើលទេបងប្អូនតើទទួលព្រះអង្គយល់មកជាព្រះយើងអានឹងបាត់បាននេះព្រះអង្គថានឹងថាឲ្យសាសជួនឹងសាសព្រះអង្គនឹងឯងដែលមិនទទួលព្រះអង្គនឹង
អ្នករាល់គ្នាស្ទងមើលកម្ពីដោយស្មានថាបានជីវិតអស់កាលជនិតអំពីកម្ពីនោះឃើញទេមកគឺជាកម្ពីនោះឯងដែលធ្វើបន្តពីខ្ញុំឃើញទេប៉ុន្តែកម្ពីនេះក្នុងព្រះកម្ពីនេះនិយាយពីព្រះអង្គទាំងអស់តាំងពីសញ្ញាចាស់ទៅដល់សញ្ញាថ្មីហើយគេអត់ដឹងហើយឥឡូវនេះម្ចាស់ដែលនិយាយនឹងមកឈួងនឹងមុខនឹងគេអត់ជឿហើយគេស្មានថាគេមើលកម្ពីបានជីវិតអស់កាលអត់បានទេឃើញទេអានឹងមួយដែលយើងអាចរៀនតាមគេថាយើងមិនអាចទៅទៅជើយើងមិនអាចមើលកពីដល់សង្គ្រោះអត់ទេតលតាមាត់យើងថានេះដូចព្រះអង្គថាដូចហ្នឹងហើយដូចមិនដូចថាបើឮសលេងខ្ញុំហើយជឿណាជឿថាបិតាឲ្យខ្ញុំមកមេឃើញទេចំពោះ5ខ24មិញអានឹងបានជីវិតអកលឃើញទេប៉ុន្តែគេអត់ជឿដូច្នេះមើលកពីទៅជើប៉ុន្តែនៅក្នុងជំរំជំរះឃើញទេបងប្អូនមិនមែនគ្រាន់តែយើងអ្នកសាស្ត្រអត់ទេទេសាសព្រះអង្គនឹងក៏ដោយប៉ុន្តែគេអត់ដឹងទេឃើញទេវិខនេះសំខាន់ណាស់39នេះព្រះអង្គនិយាយសំដៅទៅជួនឹងសាសអ៊ីស្រាអែលតែម្ដងតែអ្នករាល់គ្នាមិនសុខចិត្តមកឲ្យខ្ញុំឲ្យបានជីវិតទេឃើញទេព្រះអង្គថាស្រាប់ខ្ញុំមិនទទួលកតសាស្ត្រអំពីមនុស្សទេខ្ញុំស្គាល់អ្នករាល់គ្នាហើយថាគ្មានសេចក្តីស្រឡាញ់របស់ព្រះនៅក្នុងខ្លួនអ្នករាល់គ្នាសោះខ្ញុំបានមកដោយនៅព្រះនាមព្រះវរបិតាខ្ញុំតែអ្នករាល់គ្នាមិនទទួលខ្ញុំទេបើសិនជាអ្នកមានអ្នកណាទៀតមកដោយនៅឈ្មោះរបស់ខ្លួនគេនោះអ្នករាល់គ្នាទទួលអ្នកនោះវិញធ្វើដូចតែដាច់ឲ្យអ្នករាល់គ្នាជឿបានដែលទទួលកតស័ព្ទតែពីគ្នាឯងឥតស្វែងរកកតស័ព្ទដែលមកពីព្រះអង្គដល់ជាព្រះតែមួយអង្គទ្រង់ដូច្នោះព្រោះគេប្រកេតហ្នឹងគេចង់ដូចថាអាចារ្យផារ៉ាស៊ីអីហ្នឹងគេចង់មានមុខធំមុខតូចហ្នឹងហើយគេមិនគិតថាអ្នកមកពីព្រះអីអត់គិតទេផ្លិចព្រះបាត់ទៅគិតតែខ្លួនឯងទេណានឹងសំដៅនឹងឯងសាសជួននឹងឃើញព្រះអង្គសំស្លាញ់មជាជួនមនុស្សជាជួនណាស់បងប្អូនអើយមិនត្រឹមតែសាសព្រះអង្គទេយើងនឹងក៏ដោយ45កុំស្មានថាខ្ញុំនឹងប្តឹងដល់ព្រះវរបិតាពីអ្នករាល់គ្នានោះឡើយមានម្នាក់ដែលប្តឹងពីអ្នករាល់គ្នាហើយគឺជាលោកម៉ូសេហ្នឹងគាត់និយាយឃើញហើយគាត់និយាយពីសាសគាត់ហ្មងអត់មែននិយាយពីយើងដែលចិនថៃទេយើងដែលសាសដទៃនេះទេនេះដែលសេចក្តីបរិញ្ញាបត្រមកខ្ញុំមើលហ្នឹងជួរទាំងអស់បានយើងត្រូវដឹងពេលយើងមើលយើងត្រូវដឹងអង្គនិយាយរួចហ្នឹងនិយាយរួចណានិយាយរួចណាមានបីគ្រូប៉ុន្តែបានជាកន្លែងខ្លះផងថាបើអ្នកណាដែលឮសលេងខ្ញុំអាចជឿនេះនឹងនិយាយទូទៅទាំងអស់ព្រោះហ្នឹងអត់មែនជួរមិនចិនថៃទេហើយព្រះអង្គសរសើរទៀតហើយព្រះអង្គរើសយើងយ៉ាងណែនិយាយស្ដាប់ព្រះអង្គបានខ្ញុំអរគុណបងប្អូនដែលស្ដាប់ទេស្រីឃ្លៀនខ្ញុំសូមសរសើរខ្ញុំសូមអរប្រទានពរឲ្យបងប្អូនបានតែមានចំណេះហ្នឹងហើយបានត្រឡប់ជាកូនព្រះហាឡេលូយាដល់គួបំផុតនេះ46បើសិនជាអ្នករាល់គ្នាជឿដល់លោកម៉ូសេពិតនោះនឹងបានជឿដល់ខ្ញុំដែរពីព្រោះលោកបានចែកទុកពីខ្ញុំគឺលោកម៉ូសេចែកទុកមកប្រសិទ្ធជាច្រើនចែកទុកមកតែរឿងព្រះយេស៊ូវអេវិននេះដែលខ្ញុំដឹងប្រសិទ្ធខ្ញុំនេះគឺលោកប៊ូដាយើងនេះប៊ូដានេះលោកប្រសិទ្ធលោកក៏ដូចជាប្រសិទ្ធហៅថាដែរព្រោះលោកបានថានឹងប្រសិទ្ធលោកអង្ខាគំយកនឹងខ្ញុំអីចូលរួមចាំព្រះម្ចាស់មកជួយសង្គ្រោះគាត់ដឹងដែរមកឃើញហ្នឹងឯងយើងក៏ដឹងដែរស
ស៊ីយើងក៏ធ្លាប់ឮដែរនេះមានពោះពីចដោតចតាខ្ញុំមកឪពុកខ្ញុំក៏ដឹងដែរបាទនឹងបានជាថានិយាយទៅពីព្រះអង្គហ្នឹងឯងឃើញអត់មានហៅណាមកមួយទីក្រៅពីព្រះអង្គទេប៉ុន្តែយើងមិនចង់ជឿអាហ្នឹងក៏យើងចិត្តតែមានធ្លាក់ទៅកន្លែងកាត់កត់តោយើងធ្លាក់ចំណុំជំរះឯងដល់ខ្វះសេចក្តីនេះតែវិស្ដំណលិចយើងអត់មានហ្នឹងអាប្រាជ្ញាតម្រេះហ្នឹងបានថាវាត្រូវតែចង់ដឹងបានយើងត្រូវមានតម្រេះប្រាជ្ញាចង់ដឹងស្ដៅជ្រាវចង់ឮព្រោះនេះសំខាន់ណាស់ជីវិតយើងគ្រប់គ្នានេះប៉ុន្តែបើអ្នករាល់គ្នាមិនជឿសេចក្តីដែលលោកបានចែងមកទេនោះធ្វើដោយម្ដេចឲ្យជឿពាក្យខ្ញុំទៅបានអរគុណព្រះអង្គស៊ីបានខ្ញុំចង់ពន្យល់ថានេះបងប្អូនព្រះអង្គនិយាយនេះសម្រាប់ជួតាម្ដងប៉ុន្តែកាលឯងដែលព្រះអង្គថាបើអ្នកណាដែលឮសំឡេងខ្ញុំជឿនេះព្រះអង្គនិយាយទូទៅទៅអស់ចិនថានឹងនោះនឹងបានជីវិតអស់កលព្រះអង្គឲ្យជីវិតអស់កលនេះឯងដល់កាលឯងនេះឯងនេះឯងដែលថា24នេះសំខាន់ខ្ញុំមើលម្ដងទៀតណាដើម្បីឲ្យបងប្អូននឹងទទួលព្រះហ្នឹងអានេះកន្លែងនេះឯងដែលត្រូវទទួលព្រះនេះខែទេប្រកបមែនឲ្យតែព្រះអង្គសេរីយាថាពាក្យមួយម៉ាត់ហើយមួយម៉ាត់ទៀតថាប្រកបមែនខ្ញុំប្រាប់អ្នករាល់គ្នាជាប្រកបថាអ្នកណាដែលស្ដាប់ពាក្យខ្ញុំម្ដងហ្នឹងព្រះអង្គអត់ថាទៅជួទេអ្នកណានិយាយនឹងដូចណែមនុស្សមានតសាសជួមានសាសផ្សេងផ្សេងដែលរត់តាមមើលព្រះអង្គនឹងចង់ដឹងនឹងដល់នេះព្រះអង្គថាអ្នកណាហ្នឹងហ្នឹងអ្នកណាដែលឮសំឡេងខ្ញុំស្ដាប់ពាក្យខ្ញុំហើយជឿដល់ព្រះអង្គដែលចាត់ឲ្យខ្ញុំមកអ្នកនោះមានជីវិតអស់កលជានិច្ចនេះឯងខ្ញុំនឹងនាំបងប្អូនថ្វាយខ្លួនរាជណាឥឡូវនេះឯងពាក្យនេះឯងដែលព្រះអង្គថាទទួលព្រះហ្នឹងហើយដោយជាងកាណាងសាសាមារីនៅម៉ត់ដងហ្នឹងហើយហ្នឹងហើយជួបនេះឯងព្រះអង្គថានេះដូចនេះយើងនឹងឯងអ្នកណាបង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 ប្អូនចង់ទទួលព្រះអង្គព្រះអង្គថាអត់បងប្អូនថាខ្ញុំនេះឯងព្រះអង្គអើយខ្ញុំនេះឯងអ្នកណាហ្នឹងហ្នឹងហើយពលឺសំឡេងព្រះអង្គហើយជឿថាបិតាបញ្ជូនឲ្យមកមែនព្រោះព្រះអង្គអត់ចង់ឲ្យបាត់បងប្អូនទេព្រះអង្គមិនចង់ចំណុំជំនះទេព្រះអង្គចង់ជួយវិញហើយយើងរួចពីសេចក្តីចំណុំជំនះគេថាព្រះអង្គថាអង្គមិនចង់ឲ្យមានអ្នកធ្លាក់តែសេចក្តីចំណុំជំនះឡើយហើយទៀតខ្ញុំមើលខ្ញុំមើលកន្លែងហ្នឹងខ្ញុំមើលកន្លែងfirst chart 314ហ្នឹងខ្សែខ្ញុំចង់មើលកន្លែងបន្តិចនាំបងប្អូនតែខ្លួនហ្នឹងយូហានខ្សែទី1ចំពុះ3ខ14ថាអញ្ចឹងតែពីមួយនៅខាងចុងជិតរយៈបានណាបងប្អូនមានកម្ពីបើមើលតាមខ្ញុំចាយូហានខ្សែទី1វាបើចុងបងអស់មកឆ្វេងវិញទៅទៅហ្នឹងហាចំពុះ3ខ14ខ្ញុំនឹងអានជូនបងប្អូនខាងចុងយើងរត់ពីដឹងថាយើងបានកន្លងផុតពីសេចក្តីស្លាប់ទៅដល់ជីវិតពីព្រោះយើងស្រឡាញ់ដល់ពួកបងប្អូនហើយអ្នកណាដែលមិនស្រឡាញ់យើងសេចក្តីស្រឡាញ់បងប្អូនអ្នកនោះជាអ្នកនៅជាប់ក្នុងសេចក្តីស្លាប់ហើយឡើយស្លាប់នៅឡើយនេះខ្ញុំមើលពី13ហ្នឹងបងប្អូនអើយដល់លោកកៃស្អប់អ្នករាល់គ្នានេះគាត់និយាយពីអ្នកដែលខ្វាយខ្លួនដល់ព្រះហើយហ្នឹងណាដែលដូច្នេះសេចក្តីស្រឡាញ់របស់ព្រះនឹងអាចចូលទៅក្នុងយើងដូច្នេះយើងមានសេចក្តីស្រឡាញ់
យើងជឿព្រះក៏ដោយគេមិនជឿព្រះក៏ដោយយើងស្រឡាញ់តែបងហ្នឹងយើងអត់មានកន្លែងថាអញជឿព្រះអ្នកនោះអត់ជឿព្រះអញអត់ស្រឡាញ់អត់មានទេព្រោះតបពាក្យទេនឹងយូហាននឹងឯងអ្នកសេពពាក្យហ្នឹងគាត់ថាអញ្ចឹងបានខ្ញុំនៅឡាបអូតាហ្នឹងហើយឡាបយើងមានសេចក្តីស្រឡាញ់ហើយសារមកពីព្រះមកពីព្រះអង្គទាំងអស់យើងអត់មានដូចលោកកៃទៀតទេហ្នឹងហើយប្រាប់តបខ្ញុំតែយើងមានព្រះតែយើងពងបង្រៀននេះក៏ដោយសារសេចក្តីស្រឡាញ់របស់ព្រះអង្គដែរចឹងដូច្នេះខ្ញុំនឹងដល់បងប្អូនទីបានដល់ផ្លាយតាមដែលពាក្យដែលខានសូមបងប្អូនថាតាមពាក្យខ្ញុំដើម្បីប្រកបពីថាបើយើងជឿនឹងហើយបើយើងមានជំនឿហើយយើងជឿក្នុងចិត្តហើយយើងមកយើងខ្លែងប្រាប់នោះយើងនឹងបានសង្គ្រោះនឹងកំពីរ៉ូម៉ាន់ក៏បរៀនយើងដែរចំពុក10ខ9ទៅដល់10នឹងបងប្អូនមានពេលតនេះចាំរៀនទៅថាបើមកយើងទទួលខ្លែងប្រាប់ថាព្រះយេស៊ូវជាព្រះអង្គចាស់ហើយយើងហើយយើងជឿក្នុងចិត្តថាព្រះបានប្រោសព្រះអង្គឲ្យរួមស្លាប់មែនយើងនឹងបានជីវិតអស់កលចនិចនេះកន្លែងនេះឯងតែខ្ញុំចង់បានខ្ញុំចង់ឲ្យបងប្អូនថាដូច្នេះឯងពាក្យប្រាប់ខ្លែងប្រាប់នេះឯងសំខាន់ខ្លាំងសេះបិតាក្នុងព្រះនាមព្រះអង្គចាស់ព្រះយេស៊ូវគ្រីស្ទកូនអព្រះគុណព្រះអង្គដែលព្រះអង្គបានបំភ្លឺកូនដោយសារព្រះបន្ទូលដ៏រស់របស់ព្រះរាជបុត្រានៃទ្រង់សិតតែព្រះបន្ទូលរបស់ព្រះរាជបុត្រាដែលព្រះអង្គបញ្ជូនមកឲ្យស្លាប់ជំនួសកូនគ្រប់គ្រប់គ្នានេះដូច្នេះទូបង្គំសូមអព្រះគុណព្រះអង្គអ្នកណាទាំងអស់ដែលបានទទួលខ្លែងប្រាប់ប្រាក់នោះសូមព្រះអង្គទទួលគេជាកូនរបស់ទ្រង់ដូច្នេះខ្ញុំនឹងលីបគេដើម្បីឲ្យគេបានទទួលព្រះអង្គព្រះរាជបុត្រានៃទ្រង់ជាព្រះអង្គនេះគេដែរនឹងសូមបងប្អូនថាតាមខ្ញុំព្រះវរបិតានៅឋានសួគ៌ព្រះវរបិតានៅឋានសួគ៌កូនអរគុណព្រះអង្គកូនអរប្រគុណព្រះអង្គកូនជឿថាកូនជឿថាព្រះអង្គបញ្ជូនព្រះរាជបុត្រាទ្រង់ព្រះអង្គបញ្ជូនព្រះរាជបុត្រាទ្រង់មកក្នុងលោកីមកក្នុងលោកីដើម្បីនឹងរើសកូនគ្រប់គ្នានេះដើម្បីនឹងរើសកូនគ្រប់គ្នានេះដើម្បីឲ្យកូនបានស្គាល់ព្រះវរបិតាដើម្បីឲ្យកូនបានស្គាល់ព្រះវរបិតាជាព្រះដ៏ពិតជាព្រះដ៏ពិតទូបង្គំអរព្រះគុណព្រះអង្គទូបង្គំអរព្រះគុណព្រះអង្គដែលព្រះអង្គបញ្ជូនមកឲ្យស្លាប់ជំនួសកូនដែលព្រះអង្គបានបញ្ជូនមកស្លាប់ជំនួសកូនឥឡូវទូបង្គំនឹងជឿថាព្រះអង្គជាព្រះរាជបុត្រានៃព្រះមែនឥឡូវទូបង្គំនឹងជឿថាព្រះអង្គជាព្រះរាជបុត្រានៃព្រះមែនព្រះយេស៊ូវអើយព្រះយេស៊ូវអើយទូបង្គំអរគុណព្រះអង្គទូបង្គំអរព្រះគុណព្រះអង្គទូបង្គំសូមយកទ្រង់ជាព្រះអង្គចាស់នៃទូបង្គំទូបង្គំសូមយកព្រះអង្គជាព្រះអង្គចាស់នៃទូបង្គំចាប់តាំងពីថ្ងៃនេះចាប់តាំងពីថ្ងៃនេះរហូតតទៅអស់កាលជានិច្ចរហូតតទៅអស់កាលជានិច្ចកូនអរព្រះគុណទ្រង់កូនអរព្រះគុណទ្រង់ដែលទ្រង់បានប្រោះឲ្យខ្ញុំម្ចាស់ដែលទ្រង់បានប្រោះឲ្យខ្ញុំជាជីវិតអស់កាលជនិតមានជីវិតអស់កាលជនិតនឹងសេចក្តីសច្ចរិតនឹងសេចក្តីសច្ចរិតដែលមកអំពីទ្រង់ដែលមកអំពីទ្រង់ទូបង្គំសូមថ្វាយជីវិតទូបង្គំសូមថ្វាយជីវិតព្រលឹងវិញ្ញាណព្រលឹងវិញ្ញាណសច្ចាមសច្ចាមដល់ព្រះអង្គដល់ព្រះអង្គទាំងស្រុងទាំងស្រុងសូមព្រះអង្គចាត់ចែងសូមព្រះអង្គចាត់ចែងសូមអរគុណព្រះវិញ្ញាណបរិសុទ្ធសូមអរព្រះគុណព្រះវិញ្ញាណបរិសុទ្ធបងពីយត្តបស្សសូមព្រះអង្គបង្រៀនបង្ហាត់សូមព្រះអង្គបង្រៀនបង្ហាត់ឲ្យទូបង្គំដើរតាមផ្លូវត្រង់ឲ្យទូបង្គំដើរតាមផ្លូវត្រង់រហូតរហូតឲ្យខ្ញុំម្ចាស់ស្រេកឃ្លានព្រះបន្ទូលត្រង់ឲ្យខ្ញុំម្ចាស់ស្រេកឃ្លានព្រះបន្ទូលត្រង់ដើម្បីឲ្យទូបង្គំបានដឹង
ដើម្បីឲ្យទូមកុំអានដឹងថាទូមកុំត្រូវធ្វើយ៉ាងណាថាឲ្យទូមកុំត្រូវធ្វើយ៉ាងណាសម្រាប់បម្រើទ្រង់សម្រាប់បម្រើទ្រង់អរព្រគុណព្រះអង្គអរព្រគុណព្រះអង្គ Thank you Lord Thank you Lord Amen and Amen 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 Hallelujah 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 អរគុណបងប្អូនទាំងអស់គ្នាខ្ញុំនឹងសូមបន្ទានសូមឲ្យពរដល់បងប្អូនដែលបានស្ដាប់ព្រះបន្ទូលនេះដែរសូមព្រះអង្គប្រទានពរដល់គេ Lord Jesus Lord Holy Ghost សូមព្រះអង្គធ្វើការអស្ចារ្យក្នុងជីវិតគេគ្រប់គ្នាដែលគេបានប្រគល់ខ្លួនទទួលព្រះអង្គជាព្រះសូមព្រះអង្គចាត់ចែងក្នុងជីវិតថែរក្សាការពារប្រតិចនិងបំភ្លឺជីវិតគេដែលត្រូវដើរតាមផ្លូវរបស់ទ្រង់និងឲ្យគេមានប្រាជ្ញាតម្រិះវាមវៃឆ្លៀមឆ្លាតឲ្យគេមានជ័យជំនះលើគ្រប់ទាំងខ្មាំងសត្រូវឲ្យគេធ្វើអ្វីឲ្យបានចម្រុងចម្រើនការងារឬអ្វីអ្វីសូមព្រះអង្គប្រទានពរគេគ្រប់ពេលគេចាញ់ទីចូលសូមព្រះអង្គថែរក្សាក្រុមគ្រួសារគេទាំងអស់ឲ្យបានត្រឡប់ជាកូនរបស់ទ្រង់ទាំងអស់ក្នុងព្រះនាមព្រះអង្គចាស់ព្រះយេស៊ូវគ្រីស្ទកូនអរប្រគុណទ្រង់អេមែនអេមែនអរគុណមកបរិញ្ញាវិញ្ញាណបានល្អខ្ញុំសូមអរគុណបងប្អូនទាំងអស់គ្នាបានអរគុណអ្នកទាំងអស់គ្នាបងប្អូនទាំងឡាយនៅប្រទេសផ្សេងផ្សេងដែលបានមើលព្រះគម្ពីរយូហានជំពូក5ផត1និងផត2ផត2នៅថ្ងៃនេះសូមមើលទាំងពីថ្ងៃម្សិលមិញហើយពីថ្ងៃនេះដើម្បីឲ្យឃើញទីបន្ទាល់ដែលម៉ាក់ខ្ញុំបាននិយាយពីស្រីខ្មែរម្នាក់ឈ្មោះមីងឈួមដែលកាត់បានស្វែងរកព្រះអង្គទាល់តែបានជួបម្ដាយខ្ញុំបានបញ្យលពីសេចក្តីសង្គ្រោះរបស់ទ្រង់បានជាគាត់ថ្វាយខ្លួនហើយជីវិតគាត់បានផ្លាស់ប្រែជាល្អដល់អស្ចារ្យសូមអរគុណអ្នកទាំងអស់គ្នាដែលបានមើល I want to thank you all for watching my YouTube channel as all the Cambodian viewers around the world has watched and studied with my mother from the book of John ខ្ញុំសូមអរគុណព្រះអង្គប្រទានពរ